តើអ្នកដឹងទេជួនកាលយើងរវល់តាមរត់តាមជីវិតរហូតភ្លេចឈប់សួរខ្លួនឯងថាយើងកំពុងរស់នៅដើម្បីអ្វីថ្ងៃនេះខ្ញុំចង់យកការពិត10យ៉ាងមកជជែកជាមួយអ្នកទាំងអស់គ្នាដើម្បីដោះស្មារតីរបស់យើងឡើងវិញទី1គឺពេលវេលាមិនដែលចាំយើងទេកុំរស់នៅដូចយើងមានជីវិតពីរអញ្ចឹងម្នាក់ចូលចិត្តគិតថាចាំស្អែកចាំពេលក្រោយប៉ុន្តែការពិតពេលក្រោយវាគ្មានកំណត់ត្រាក្នុងប្រវត្តិទេកុំទុកឲ្យការសោកស្ដាយកើនឡើងដោយការប្រាប់ចូលចាប់ផ្ដើមធ្វើអ្វីដែលយើងចង់ធ្វើពីឥឡូវនេះទៅទោះត្រឹមតែ5នាទីក៏ដោយទី2គ្មានអ្នកណារវល់គិតពីយើងដូចយើងគិតពីខ្លួនឯងទេយើងជឿចិត្តបារម្ភថាគេមើលមកយើងបែបណាគេគិតអីពីយើងឈប់ទៅការពិតគ្រប់គ្នាគេរវល់តែបារម្ភពីជីវិតគេដូចគ្នានឹងការយល់ពីរឿងហ្នឹងគឺដូចជាយើងដោះលែងខ្លួនឯងឲ្យមានសេរីភាពអញ្ចឹងឈប់រស់នៅសម្ដែងឲ្យអ្នកដទៃមើលហើយចាប់ផ្ដើមរស់នៅជាខ្លួនឯងវិញទី3ភាពភ័យខ្លាចក្នុងចិត្តគឺធំជាងការពិតជានិច្ចចិត្តយើងពូកែណាស់ជួយចិត្តដឹកនាំរឿងដែលអាក្រក់បំផុតមកបំលែងយើងខ្លាចរឿងដែលមិនទាន់កើតឡើងរាប់លានដងប៉ុន្តែយើងត្រូវចងចាំថាយើងធ្លាប់ឆ្លងកាត់ថ្ងៃដែលអាក្រក់បំផុតក្នុងជីវិតពិតមែនចុះហេតុអ្វីត្រូវខ្លាចសមល់នៅក្នុងចិត្តខ្លួនឯងវិញទី4គឺជំហានតូចឈ្នះផែនការធំកុំរវល់តែរៀបផែនការឲ្យល្អឥតខ្ចោះពេករហូតដល់មិនហ៊ានដើរជោគជ័យមិនមែនជាការលូតមួយជំហានដល់លើមេឃទេតែវាជាការដើរមួយជំហានដែលមិនឈប់បើយើងហាត់ប្រាណមិនបាន1ម៉ោងយើងហាត់តែ5នាទីក៏បានដែរសំខាន់គឺកុំខានទី5គឺការឈឺចាប់គឺជាគ្រូបង្រៀននៅពេលដែលយើងជួបទុក្ខលំបាកកុំសួរថាហេតុអ្វីរឿងនេះកើតលើខ្ញុំតែត្រូវសួរថាតើរឿងនេះចង់បង្រៀនអ្វីដល់ខ្ញុំមនុស្សយើងមិនងាយលូតលាស់ក្នុងតំបន់ដែលយើងរស់នៅស្រកស្រួលទេគឺមានតែការឈឺចាប់នេះឯងដែលជំរុញឲ្យយើងខ្លាំងជាងមុនទី6យើងជាអ្នកបង្រៀនឲ្យគេស្គាល់តម្លៃរបស់យើងបើយើងចង់ឲ្យគេគោរពខ្លួនយើងត្រូវគោរពខ្លួនឯងជាមុនសិនបើយើងចង់ឲ្យគេឲ្យតម្លៃខ្លួនយើងត្រូវចេះកំណត់ព្រំដែនមានន័យថាបើយើងយល់ព្រមគ្រប់រឿងទាំងដែលក្នុងចិត្តយើងចង់បដិសេធនោះយើងកំពុងតែបង្រៀនឲ្យគេជន់ឈ្លីលើយើងវិញទី7ភាពជោគជ័យគឺជារឿងដែលគួរឲ្យធុញកុំចាញ់បោកភាពស៊ីវិល័យដែលគេបង្ហាញលើអ៊ីនធឺណិតការពិតទៅភាពជោគជ័យគឺស្ងប់ស្ងាត់និងគួរឲ្យធុញណាស់វាគឺជាការធ្វើរឿងដដែលរាល់ថ្ងៃការវឹកហាត់ដដែលនិងការមានវិន័យលើខ្លួនឯងទោះបីជាគ្មានអារម្មណ៍ចង់ធ្វើក៏ដោយទី8នោះយើងទទួលបានអ្វីដែលយើងជឿថាសមនឹងទទួលបានបើយើងជឿថាខ្លួនឯងមានតម្លៃត្រឹមតែប៉ុណ្ណឹងជីវិតយើងនឹងនៅតែត្រឹមនឹងចូលឈប់យកអាកតិកទីនៃអាកាសឬតំណែងដែលមិនល្អចំពោះយើងចូលជឿចិត្តថាយើងសមទទួលបានអ្វីដែលល្អជាងនេះហើយសកម្មភាពរបស់យើងនឹងផ្លាស់ប្ដូរទៅតាមនឹងដែរទី9គំនិតឯកុហកតែសកម្មភាពគឺពិតកុំជឿគ្រប់យ៉ាងដែលចិត្តរបស់យើងប្រាប់យើងជាពិសេសពេលដែលយើងហត់ឬមួយក៏បាក់ទឹកចិត្តពេលដែលយើងគិតច្រើនពេកវិធីដោះស្រាយដ៏ល្អបំផុតនោះគឺងើបធ្វើសកម្មភាពនឹងបង្កើតជាលទ្ធផលហើយលទ្ធផលនឹងសម្លាប់ភាពសង្ស័យទី10ជីវិតផ្លាស់ប្ដូរពេលដែលយើងសម្រេចចិត្តកុំចាំទាល់តែដល់ឆ្នាំថ្មីឬចាំទាល់តែមានកម្លាំងចិត្តជីវិតយើងនឹងផ្លាស់ប្ដូរនៅនាទីដែលយើងនិយាយថាល្មមខ្ញុំមិនចង់រស់នៅក្នុងជីវិតដដែលនេះទៀតទេការសម្រេចចិត្តគឺជារឿងពិបាកបំផុតប៉ុន្តែវាក៏ជាចំណុចចាប់ផ្ដើមនៃជីវិតថ្មីរបស់យើងដែរយើងត្រូវចងចាំណាគ្មានអ្នកណាមកជួយបដូរជីវិតយើងបានទេបើយើងមិនព្រមជួយខ្លួនឯងជាមុនតើគ្នាយើងត្រៀមខ្លួនសម្រាប់ចិត្តផ្លាស់ប្ដូរនៅថ្ងៃនេះហើយឬនៅ